ឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីនិងឯកឧត្តមបណ្ឌិតសភាចាហងជួនណារុនព្រមទាំងឯកឧត្តមខួងស្រេងអញ្ជើញបើកហឹបវិញ្ញាសាប្រឡងបាក់ឌុបឆ្នាំ2026នាព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2026ដំណើរការសំណេរនៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបឆ្នាំ2026បានចាប់ផ្ដើមជាផ្លូវការហើយក្នុងឱកាសដ៏សំខាន់នេះឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងឯកឧត្តមបណ្ឌិតសភាចាហងជួនណារុនឧបនាយករដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាព្រមទាំងឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានអញ្ជើញចូលរួមបើកវិញ្ញាសាជានិមិត្តរូបនៅមណ្ឌលប្រឡងវិទ្យាល័យព្រះស៊ីសុវត្ថិរាជធានីភ្នំពេញការបើកហឹបវិញ្ញាសានេះត្រូវបានធ្វើឡើងដោយមានការចូលរួមសង្កេតការណ៍ផ្ទាល់ពីតំណាងអង្គភាពប្រឆាំងអំពើពុករលួយអបពសហភាពសម្ព័ន្ធយុវជនកម្ពុជាសសយកគណៈមេប្រយោគអនុរិយនិងតំណាងបេក្ខជនដើម្បីធានាថាហឹបវិញ្ញាសាទាំងអស់មានការបិទត្រឹមត្រូវនិងត្រាស្រោបប្រធានវិញ្ញាសានិងប្រកបដោយតម្លាភាពខ្ពស់មុននឹងចែកជូនបេក្ខជនតាមបន្ទប់ប្រឡងនីមួយៗក្នុងឱកាសដ៏សំខាន់នេះសូមជូនពរក្មួយសិស្សានុសិស្សទូទាំងប្រទេសមានទំនុកចិត្តលើសមត្ថភាពដែលបានខិតខំរៀនសូត្រអស់រយៈពេល12ឆ្នាំកន្លងមកនេះអ្នកចេះគឺជាប់និងសូមឲ្យការតស៊ូនិងការលះបង់របស់ក្មួយព្រមទាំងការទន្ទឹងរង់ចាំរបស់ឪពុកម្ដាយអាណាព្យាបាលទទួលបានផ្លែផ្កាជាជ័យជំនះនិងទទួលបាននិទេសដែលខ្លួនប្រាថ្នាសូមក្មួយទាំងអស់ទទួលបានជោគជ័យនិងលទ្ធផលល្អប្រសើរគ្រប់គ្នាគួរបញ្ជាក់ដែរថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2026នេះមានបេក្ខជនចុះឈ្មោះប្រឡងសរុបចំនួន 151,238 នាក់ស្រី 84,735 នាក់និងត្រូវបានបែងចែកជា244មណ្ឌលសំណេរនៅទូទាំងប្រទេស